ធំក្បាលនេះឯង ចាចាអ៊ំឯងទៅប្រើឆ្នាំនេះណាអ៊ំ ទៅប្រើឆ្នាំនេះឯង អាចន្ទីនេះប្រហែលឆ្នាំដែរ ចន្ទីនឹងប្រហែលជាជាង3ឆ្នាំ ជាង3ឆ្នាំ ថា4ចុះព្រោះវាមិនទាន់ដល់ខែវា ហ្នឹងហើយឆ្នាំក្រោយអាចល្អលឺសនេះទៀត ហ្នឹងហើយ ហើយចន្ទីអ៊ំឥឡូវអ៊ំអញឆ្នាំស៊ុបហ្វាមនេះបានប្រហែលដងហើយអ៊ំ มันពីរដង បាន2ដងណាបាន2ដងផ្លែប៉ុណ្ណេះហើយបងប្អូនចុះតម្រឹមនឹងបាញ់ដល់ទៅ3 4ដងទៀតនេះដឹងប៉ុណ្ណាឥឡូវទុនមេឃអស់ហើយណាអ៊ំ ទួនហើយ ទុនមេឃអស់ហើយពេញចិត្តអត់អ៊ំ វិញ ពេញចិត្តដែរឆ្នាំនេះមានសង្ឃឹមហើយណាចុះឆ្នាំទៅបានប៉ុណ្ណាដែរអ៊ំបានផលប៉ុណ្ណាដែរ ទៅបានតិចតួចទេខ្ញុំបានបាញ់ឆ្នាំបានទិញឆ្នាំទិញឲ្យបាញ់ស្រួលបួលបាញ់ប្រទេសបដា ដល់ហើយឆ្នាំនេះពេញចិត្តហើយណាអ៊ំមើលហ่ะល្អល្អណាស់អ៊ំទៅទីអ៊ំឯងល្អណាស់អ៊ំឯងថែទៀតណាអ៊ំរអីម្នេះ បង្ហាញឆ្នាំឲ្យបាញ់ក៏បាញ់តាមគាត់ ហ្នឹងហើយហ្នឹងហើយណាឲ្យបាញ់អាអូម្នេះល្អណាស់បងប្អូនម្នេះចន្ទីអ៊ំឯងល្អណាស់ឆ្នាំនេះរ ទឹកហើយ រលុយបានឈឹបឈឹបហើយអ៊ំចាគ្រាប់ក៏ល្អទៀតអញ្ចឹងនេះចន្ទីបាន3ឆ្នាំជាងហើយណាអ៊ំ បាទបាទ ឆ្នាំក្រោយអាចអ៊ំបានច្រើនជាងនេះទៀតអញ្ចឹងឆ្នាំក្រោយអ៊ំបន្តបាញ់បន្ថែមទៀត បាញ់ ហ្នឹងហើយបាញ់ណាជឿជាក់ណា ជឿជាក់ហើយ ជឿជាក់ហើយហ្នឹងហើយព្រោះឆ្នាំនេះវានេះជាកសិករក្នុងស្រុករបស់យើងទេ ចាប់អាចចាប់អារម្មណ៍ក៏បាញ់តាមខ្ញុំទៅ ហ្នឹងហើយ បាក់ជួយគេអ่ะ ទល់ហើយបើអត់ទល់ទេបាក់ហើយនេះអូចន្ទីទៅល្អមែនអូណាបងប្អូនចន្ទីនេះម៉ាក់ បាក់លោហើយបាក់លោហើយ នេះខ្ញុំមកមើលចាបែបចន្ទីគាត់នេះ ឯង យប់ហើយម៉ោង5ម៉ោង6ហើយបងប្អូនចាមានពេលហ៎បងប្អូនបងល្អណាស់នេះចេញមកទៀតដូចនេះល្អផងគាត់ សុខភាព ពិតជាល្អមែន កុំភ្លេចជាមួយជើង ខ្ញុំក៏ត្រេកអរដែរដែលជាកសិករបានផលល្អខ្ញុំក៏ត្រេកអរជាមួយដែរ